ងការស្បៀងអាហារពិភពលោកនៅក្នុងឆ្នាំ2019បានបង្ហាញឲ្យឃើញថាកំណើននៃភាពក្រីក្រនិងភាពអត់ឃ្លានបានកើនរហូតដល់265លានអ្នកទូទាំងសកលលោកជាមួយគ្នានេះផងដែរនៅចុងឆ្នាំ2019យើងក៏សង្កេតឃើញផងដែរការកើនឡើងនៃការបាត់បង់មុខរបរនិងប្រាក់ចំណូលគឺបានកើនឡើងចំពោះជនក្រីក្រនិងជនងាយរងគ្រោះដែលក្នុងនោះរួមមានដើម្បីចូលរួមជាមួយយើងនៅក្នុងយុទ្ធនាការ16ថ្ងៃដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី1ដល់ថ្ងៃទី16ខែតុលាក្នុងការប្រយុទ្ធប្រឆាំងដើម្បីការផ្លាស់ប្ដូរប្រព័ន្ធស្បៀងអាហារនិងការធ្វើកសិកម្មលោកអ្នកអាចចូលរួមបានតាមរយៈការថតរូបការបដិប្រូហ្វាល់ជាមួយនឹងការផុសដោយដាក់ hashtag ទាំង3នេះserve natin yung mga bintik para may makain pa, may maitanim pa ang mga next generation. Sabi nga nila, sino may control sa binhi, siya may control sa pagkain. Especially our members, so they can have a perspective about this law. There is far too less progress when it comes to gender equality. Sara Bangladeshi lockdown chilo organic fertilizer utpadan karne ka moro. As the people who are in the front line of these community struggles.